ទិកជនជាទីមេត្រីបើតាមការជំផ្សាយរបស់សារព័ត៌មាននគរអាស៊ីបានឲ្យដឹងថាក្រុមហ៊ុន Facebook និង TikTok បានចាប់បញ្ជីរុចរាល់ហើយក្ត្រឹមថ្ងៃទី23ខែសីហាកន្លងទៅនេះដោយបានបំពេញទៅតាមការកំណត់របស់ក្រសួងយុត្តិធម៌ក្នុងប្រទេសជប៉ុនតែយ៉ាងណាចំពោះទំហំទឹកប្រាក់ក្នុងការចាប់បញ្ជីឈ្មោះក្រុមហ៊ុននេះប្រភពមិនបានបញ្ជាក់នោះឡើយ។ ស្របតាមច្បាប់របស់ប្រទេសជប៉ុនគឺតម្រូវឲ្យម្ចាស់អាជីវកម្មទាំងអស់ដែលទៅវិនិយោគនៅក្នុងប្រទេសនេះត្រូវតែទៅចុះបញ្ជីដែលឡៃក្នុងនោះក្រុមហ៊ុនមេតាដែលជាមេធំរបស់ Facebook រួមជាមួយនឹងក្រុមហ៊ុន TikTok ដែលស្ថិតនៅក្នុងចំណោមក្រុមហ៊ុនបច្ចេកវិទ្យាពិភពលោកក៏ត្រូវបានតម្រូវឲ្យចុះបញ្ជីនៅក្នុងប្រទេសជប៉ុនផងដែរ ពោលគឺដើម្បីឆ្លើយតបទៅនឹងបញ្ជីរបស់រដ្ឋាភិបាលឲ្យមានការត្រួតពិនិត្យសវត្ថិភាពកាន់តែខ្លាំងឡើងយោងតាមការចេញផ្សាយរបស់សារព័ត៌មាននគរអាស៊ីនៅថ្ងៃទី25ខែសីហាឆ្នាំ2022បានឲ្យដឹងថាតាមក្រុមហ្វេសប៊ុកនិង TikTok បានចុះឈ្មោះរុករាល់កឹកត្រឹមរសៀលថ្ងៃអង្គារទី23ខែសីហា ប្រហែលថ្ងៃមុននេះដោយបំពេញតាមការកំណត់របស់ក្រសួងយុទ្ធសាស្ត្រប្រទេសជប៉ុនតែយ៉ាងណាមិញចំពោះទំហំទឹកប្រាក់ក្នុងការចុះបញ្ជីនេះប្រភពมันបានបញ្ជាក់នោះទេតែកតិនតឹងករណីនេះច្បាប់របស់ប្រទេសជប៉ុនគឺតម្រូវឲ្យក្រុមហ៊ុនដែលធ្វើអាជីវកម្មទាំងអស់ត្រូវតែចុះបញ្ជីឈ្មោះឲ្យបានត្រឹមត្រូវហើយចំពោះម្ចាស់អាជីវកម្មទាំងនោះមិនត្រឹមតែជាអ្នកវិនិយោគក្នុងស្រុកប៉ុណ្ណោះទេ ក៏ប៉ុន្តែក៏ត្រូវតែមានទីស្នាក់ការកណ្ដាលផ្ដាល់ផ្ទល់ខ្លួនរបស់ពួកគេជាមួយនឹងអាញាធិបតេយ្យជប៉ុននៅទីនោះផងដែរច្បាប់នេះមានន័យថាជាការកាពារសុវត្ថិភាពរបស់ប្រជាជនជប៉ុនជុំវិញបញ្ហាដែលក្រុមហ៊ុនបណ្ដាញសង្គមទាំងនេះបានបំពេញលើអ៊ីនធឺណិតក៏ដូចជាងាយស្រួលក្នុងការដាក់បង្ដឹងប្រឆាំងផងដែរ